បងប្អូនអានេះជាប្រភេទទូបត់បានណាហើយបងប្អូនចង់លក់ដូរនៅកន្លែងណាក៏បានងាយស្រួលចល័តអានេះវីដេអូខ្ញុំធ្វើបង្ហាញបងប្អូនពីរបៀបតឡើងណាបងប្អូនលាវាមកហើយដាក់ថាសវាពីថាសហ្នឹងមកហើយថាសយើងមានបងលេខរៀងហើយណាទៅដល់ដាក់តាមតលេខរៀងហ្នឹងមកហើយយើងដាក់តែកលឹះវាមកប្រើបានហើយបងប្អូនណាដូចក្នុងវីដេអូនេះបង្ហាញដូចបងប្អូនឃើញអស់ហើយអត់មានលាក់លៀមអីកន្លែងណាទៀតទេណាអញ្ចឹងការតឡើងហ្នឹងគឺ1នាទីទេបងប្អូនណាបាទសាច់តឡើង1នាទីបងប្អូនអាចលក់ដូរបានណាយើងតឡើងចេញរៀងទូយើងដាក់បកគោលវាពីរដើមអញ្ចឹងមកបន្ទាប់មកទៀតយើងដាក់ស្លាកយីហោយើងណាបាទឈ្មោះអីឈ្មោះអីបងដាក់ទៅតាមការស្រឡាញ់របស់បងប្អូនណាអញ្ចឹងទូនេះយកទៅលក់អីក៏បានដែរបងប្អូនណាលក្ខណៈពិសេសរបស់ទូនេះគឺបត់បានបងប្អូនដឹកតាមម៉ូតូក៏បានដែរបងប្អូនណាហើយបើអត់បត់ទេទូប៉ុណ្ណេះតបងប្អូនរលមកមកណាបាទបាទនេះអត់ទេដឹកតាមតាមម៉ូតូក៏បានដែរលក់ដូរលក្ខណៈខ្នាតតូចល្មមបងប្អូនដែលនៅលបឿនលឿនអឺនៅផ្លូវថ្មើរជើងអីណាបាទហើយនេះទឹកសាកឲ្យបងប្អូនមើលឲ្យ30គីឡូណាទឹកមួយកានហ្នឹង30លីត្រខ្ញុំលើកឲ្យបងប្អូនមើល30គីឡូដាក់ទៅអត់បញ្ហាបងប្អូនណាបាទថ្មីត្បិតតែទូបត់មែនប៉ុន្តែមមរឹងមមជូនបងប្អូនដាក់អីវ៉ាន់ធ្ងន់បានបងប្អូនចង់